សួស្តីប្រិយមិត្តស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃអាទិត្យទី3ខែកញ្ញាឆ្នាំ2017នេះខ្ញុំទេនសុកស្រីនិតនិងសាក្រីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រដំលោកចឹងពុជិនសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះប្រតិកម្មធ្ងន់ធ្ងររបស់អង្គការសិទ្ធិមនុស្ស Human Rights Watch ចំពោះការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ទៅបំពេញទស្សនកិច្ចតំបន់ឈូងសមុទ្រ Mexico ដែលរងការបំផ្លិចបំផ្លាញដោយព្យុះសង្ឃរាប្រទេសរុស្ស៊ីបានកោះហៅអ្នកការទូតសហរដ្ឋអាមេរិកស្ដីពីសហរដ្ឋអាមេរិកមានផែនការឆែកឆេរបរិវេណការទូតនៅក្នុងរដ្ឋធានី Washingtonនៅក្នុងការផ្សាយរបស់យើងខ្ញុំជាបន្តបន្តទៅនេះប្រិមិត្តនឹងបានស្ដាប់បទសម្ភាស VOA ជាមួយនឹងមន្ត្រីគណៈបកសង្គ្រោះជាតិអំពីការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងសេក្រារីការអំពីមានការបដោតការយកចិត្តទុកដាក់ទៅលើគោលការណ៍សំខាន់សំខាន់នៃគោលនយោបាយការបរទេសរបស់លោកប្រធានាធិបតី Trump សូមអស់លោកអ្នកនាងរងចាំស្ដាប់សេក្រារីលំអិតនៃបទសម្ភាសនិងសេក្រារីការនេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិដោយលោកចឹងពូជិនសូមអញ្ជើញលោកពូជិនអរគុណអង្គការសិទ្ធិមនុស្ស Human Rights Watch បានរិះគន់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏សំខាន់មួយនៅក្នុងប្រទេសកម្ពុជាកាលពីយប់ថ្ងៃសៅរ៍នៅក្នុងទីក្រុងភ្នំពេញក្រោមបទចោទប្រកាន់ថាក្បត់ជាតិនេះតាមការអ้างរបស់លោក John Sifton នាយកអង្គការសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីផ្នែកការតស៊ូមតិការចាប់ខ្លួនលោកកឹមសុខាជាការដើរថយក្រោយយ៉ាងខ្លាំងមួយសម្រាប់ស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាការចាប់ប្រកាន់របស់រដ្ឋាភិបាលកម្ពុជាខ្វះភាពដែលគួរឲ្យទុកចិត្តបានហើយរដ្ឋាភិបាលនេះមានប្រវត្តិមិនល្អពីការប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីបំបិទមាត់ឬបំផិតបំភ័យពួកអ្នករិះគន់ហើយនឹងគូបដិបក្ខខាងនយោបាយអស់រយៈពេល33ឆ្នាំហើយលោកហ៊ុនសែនបានប្រើប្រាស់អំពើហិង្សាការគំរាមកំហែងអំពើពុករលួយហើយនឹងការចោទប្រកាន់តាមប្រព័ន្ធតុលាការคล้ายๆដើម្បីស្ថិតនៅក្នុងអំណាចហើយការពីឆ្នាំទៅបានពង្រីកការវាយប្រហារទៅលើសង្គមស៊ីវិលនិងគណៈបកប្រឆាំងប្រទេសជាសម្ព័ន្ធមិត្តនិងម្ចាស់ជំនួយរបស់កម្ពុជាត្រូវតែកោលទោសការវាយប្រហារនៅពេលថ្មីៗនេះទៅលើលទ្ធិប្រជាធិបតេយ្យហើយត្រូវតែកោះហៅឯកអគ្គរដ្ឋទូតកម្ពុជានៅបរទេសឲ្យពន្យល់ពីចំណាត់ការរបស់រដ្ឋាភិបាលលោកហ៊ុនសែនសហគមន៍អន្តរជាតិដែលផ្ដល់ជំនួយភាគច្រើននៃថវិកាប្រចាំឆ្នាំដ៏សំខាន់ដល់ប្រទេសកម្ពុជាត្រូវតែប្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាប្រសិនបើលោកមិនផ្លាស់ប្ដូរនិន្នាការនេះទេការបោះឆ្នោតនៅឆ្នាំក្រោយនឹងត្រូវចាត់ទុកមិនមានសេរីនិងយុត្តិធម៌លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានអញ្ជើញទៅដល់ទីក្រុង Houston ដែលរងការបំផ្លិចបំផ្លាញដោយទឹកជំនន់នៅរដ្ឋ Texas ដែលជាដំណើរទស្សនកិច្ចលើកទី2របស់លោកទៅកាន់តំបន់ឈូងសមុទ្រ Mexico នៅសប្តាហ៍នេះហើយមួយថ្ងៃបន្ទាប់ពីផ្ញើលិខិតមួយច្បាប់ទៅសភាអាមេរិកដើម្បីស្នើសុំប្រាក់ជិត 8,000 លានដុល្លារសម្រាប់កិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះនិងស្ដារតំបន់នោះឡើងវិញលោកប្រធានាធិបតី Donald Trump ដែលត្រូវអមដំណើរដោយលោកជំទាវ Malinia ដែលជាភរិយារបស់លោកក៏នឹងឈប់សម្ចតនៅក្នុងទីក្រុង Lake Charles រដ្ឋ Louisiana ដែរលោកប្រធានាធិបតី Trump នឹងពិនិត្យមើលការខូចខាតដោយទឹកជំនន់នៅក្នុងទីក្រុងនានាដែលបានបណ្ដាលមកពីព្យុះ Sangre Harvey ហើយលោកប្រធានាធិបតីក៏ប្រហែលនិយាយជាមួយពួកអ្នកស្រុកនិងអ្នកស្ម័គ្រចិត្តដែលជាបញ្ហាដែលលោកប្រធានាធិបតីមិនបានធ្វើក្នុងអន្លងនៃទស្សនកិច្ចរបស់លោកកាលពីថ្ងៃអង្គារទៅដល់តំបន់នោះតែបានធ្វើឲ្យមានការរិះគន់ចំពោះការមិនបានបង្ហាញពីសមានចិត្តក្នុងស្ថានភាពនៃវិបត្តិនេះនៅពេលដែលលោកប្រធានាធិបតីជួបកាលពីថ្ងៃអង្គារជាមួយបុគ្គលិកនិងមន្ត្រីជួយសង្គ្រោះគ្រាអាសន្ននៅក្នុងទីក្រុង Corpus Christi រដ្ឋ Texas លោកបានធ្វើសន្ទរកថាឥតក្រុងទុកមួយនៅខាងក្រៅការិយាល័យអគីភ័យនៅថ្ងៃបន្ទាប់នៅឯការចាប់ផ្ដើមសន្ទរកថានៅក្នុងរដ្ឋ Missouri ភាគកណ្ដាលខាងលិច
លោកប្រធានាធិបតីបានសម្ដែងនូវការព្រួយកង្វល់កាន់តែខ្លាំងឡើងចំពោះជនរងគ្រោះដែលលោកប្រធានាធិបតីមានប្រសាសន៍ថាយើងបានស្ថិតនៅជាមួយអស់លោកអ្នកគ្រប់ជំហានទាំងអស់ VOA កាលពីថ្ងៃម្សៅមិញដែរក្រសួងការបរទេសរុស្ស៊ីបានកោះហៅអ្នកការទូតសហរដ្ឋអាមេរិកប្រចាំនៅទីក្រុងមូស្គូដើម្បីតវ៉ាជាផ្លូវការអំពីផែនការឆែកឆេរបរិវេណការទូតរុស្ស៊ីនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោននៅក្នុងសេចក្តីថ្លែងការណ៍ក្រសួងការបរទេសរុស្ស៊ីបានប្រាប់ឲ្យដឹងថាលោកបានកោះហៅលោកអាន់តូនី F. Godfrey អនុប្រធានស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងទីក្រុងមូស្គូអំពីផែនការឆែកឆេរអាគារការទូតរុស្ស៊ីខុសច្បាប់នៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនដែលមានគម្រោងបិទនៅថ្ងៃសៅរ៍រុស្ស៊ីបានហៅផែនការឆែកឆេរនេះថាជាសកម្មភាពដ៏កខ្វក់ដែលមិនធ្លាប់មានការពីមុនហើយបាននិយាយថាពួកអាជ្ញាធរសហរដ្ឋអាមេរិកប្រហែលប្រើប្រាស់ការឆែកឆេរនេះជាឱកាសមួយដើម្បីដាក់បង្កប់ឧបករណ៍ផ្សេងៗនៅក្នុងបរិវេណការទូតរុស្ស៊ីអាគារស្ថានទូតនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនជាកន្លែងមួយនៃទីកន្លែងដែលត្រូវបានបញ្ជាឲ្យបិទដែលសហរដ្ឋអាមេរិកនិងរុស្ស៊ីបានតាក់ទិនក្នុងការចាត់វិធានការប្រឆាំងគ្នាទៅវិញទៅមកក្នុងរយៈពេលប្រមាណខែកន្លងមកនេះអាគារការទូតពីរកន្លែងផ្សេងទៀតបានត្រូវឲ្យបញ្ជាឲ្យបិទគឺនៅក្នុងទីក្រុង San Francisco និង Bowery New York ការកោះហៅលោក Godfrey បានកើតមានឡើងកាលពីថ្ងៃបានកើតមានឡើងមួយថ្ងៃបន្ទាប់ពីក្រសួងការបរទេសរុស្ស៊ីក៏បានចាត់បង្កើនទីភ្នាក់ងារ FBI មានផែនការឆែកឆេរស្ថានកុងស៊ុលរបស់ខ្លួននៅក្នុងទីក្រុង San Francisco បន្ទាប់ពីបញ្ជាបិទនៅថ្ងៃពុធសហរដ្ឋអាមេរិកមិនបាននិយាយថាតើខ្លួនមានបំណងឆែកឆេរអាគារការទូតទាំងអស់នោះដែរឬទេប្រធានាធិបតីអូហូរូកេនីយ៉ាតានៃប្រទេសកេនីយ៉ាបាននិយាយកាលពីថ្ងៃសៅរ៍ម្សិលមិញថាលោកកំពុងស្វាស្វែងកែលម្អប្រព័ន្ធយុតិធម៌របស់កេនីយ៉ាបន្ទាប់ពីតុលាការកំពូលបានចាត់ទុកការឈ្នះឆ្នោតរបស់លោកជាមោឃភាពដោយនិយាយយោងដល់ភាពមិនប្រក្រតីនៅស្ថានីយ៍បោះឆ្នោតលោកប្រធានាធិបតីបាននិយាយនៅក្នុងការផ្សាយបន្តផ្ទាល់តាមទូរទស្សន៍ជាតិនៅអាគាររដ្ឋាភិបាលក្នុងទីក្រុងណៃរ៉ូប៊ីថាតើនរណាជាប់ឆ្នោតលោកអ្នកឬយើងមានបញ្ហាហើយយើងត្រូវតែកែលម្អបញ្ហានេះតុលាការកំពូលកេនីយ៉ាបានចាត់ទុកជាមោឃភាពដល់លទ្ធផលនៃការបោះឆ្នោតបណ្ដាមកពីភាពមិនប្រក្រតីហើយនិងភាពខុសច្បាប់ដែលធ្វើឡើងដោយក្រុមប្រឹក្សារៀបចំការបោះឆ្នោតក្នុងអំឡុងនៃការបោះឆ្នោតដែលតុលាការបាននិយាយថាធ្វើឲ្យប៉ះពាល់ដល់សេរីភាពនៃការបោះឆ្នោតនោះប្រធានាធិបតីកេនីយ៉ាតាបាននិយាយកាលថ្ងៃសុក្រថាលោកគោរពទៅតាមការសម្រេចរបស់តុលាការកំពូលទោះបីខ្លួនលោកផ្ទាល់មិនបានយល់ស្របទៅនឹងការសម្រេចនោះក៏ដោយលោកបាននិយាយឡើងវិញទៀតថាការដោយអះអាងការពីថ្ងៃសៅរ៍ទៅតាមប្រព័ន្ធ Twitter ដែលសរសេរថានៅពេលឥឡូវនេះចូលជួបគ្នានៅស្ថានីយ៍បោះឆ្នោតរដ្ឋធម្មនុញ្ញកេនយ៉ាចែងថាឥឡូវនេះការបោះឆ្នោតថ្មីនឹងធ្វើឡើងក្នុងរយៈពេល60ថ្ងៃកូនក្មេងជិត16លាននាក់ត្រូវការការជួយឧបត្ថម្ភដើម្បីជួយសង្គ្រោះអាយុជីវិតដោយសារទឹកជំនន់ប្រកបដោយមហន្តរាយដែលបានបំផ្លាញតំបន់អាស៊ីខាងត្បូងនេះយោងតាមមូនិធិកុមាររបស់អង្គការសហប្រជាជាតិ UNICEF លោក Chin Guk នាយកទទួលបន្ទុកតំបន់អាស៊ីខាងត្បូងរបស់អង្គការ UNICEF បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាកុមារបានបាត់បង់ផ្ទះសម្បែងសាលារៀនមិត្តភ័ក្តិនិងមនុស្សជាទីស្រឡាញ់របស់ខ្លួនលោក Guk និយាយបន្តទៀតថាស្ថានភាពអាចកាន់តែអាក្រក់ឡើងនៅពេលដែលភ្លៀងរដូវមូសុងដែលបានធ្វើឲ្យលិចលង់តំបន់នោះនៅតែបន្តអង្គការ UNICEF បានប្រាប់ឲ្យដឹងថាទឹកជំនន់ដល់បន្លាយបានផ្ដាច់ផ្ដោលជីវិតមនុស្ស 1,300 នាក់ហើយបានធ្វើឲ្យប៉ះពាល់មនុស្សជាង45លាននាក់ចាប់តាំងពីពាក់កណ្ដាលខែសីហាមកសង្គ្រោះជាតិលោកកឹមសុខាត្រូវបានចាប់ខ្លួននៅរំលងអាត្រាឈានចូលថ្ងៃទី3ខែសីហាពីបទដែលគេអះអាងថាពាក់ព័ន្ធនឹងការផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានេះបយងតាមលោកមុតចន្ទថាប្រធាននាយខុទ្ទកាល័យរបស់លោកកឹមសុខានៃគណៈបក្សសង្គ្រោះជាតិដែលបានផ្ដល់បទសម្ភាសឲ្យលោកសុខខេមរានៃ VOA តាមទូរស័ព្ទភ្លាមៗក្រោយពីការចាប់ខ្លួននេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសរវាងលោកសុខខេមរានៃ VOA និងលោកមុតចន្ទថាប្រធាននាយខុទ្ទកាល័យរបស់លោកកឹមសុខានៃគណៈបក្សសង្គ្រោះជាតិដូចតទៅបាទសូមជំរាបសួរលោកមុតចន្ទថាបាទ
បាទមានសួរបាទខ្ញុំឮតំណឹងថាលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបានចាប់ខ្លួនប៉ុន្មាននាទីមុននេះតើនេះជាការពិតអត់ហើយការចាប់ខ្លួននោះបើសិនជាពិតមែនតើពាក់ព័ន្ធនឹងបទអ្វីសូមលោកបញ្ជាក់បន្តិចបាទអឺជាការពិតគឺកំឡុងបានឡងព័ន្ធផ្ទះគាត់នៅម៉ោង12:10ហើយគេបានទម្លាយទ្វារចូលទៅក្នុងផ្ទះដើម្បីនាំខ្លួនគាត់ចេញមកហើយយើងមិនដឹងថាការចោតប្រកាន់ពីអីយកច្បាស់លាស់ទេប៉ុន្តែកាសែតអនឡាញរបស់ដែលមានឈ្មោះថា Fresh You នឹងបានចេញព័ត៌មានភ្លាមភ្លាមដោយចោតថាលើកពីបាត់ចោតប្រកាន់ថាជាទោសក្បត់ជាតិថាទួលបញ្ជាពីសហរដ្ឋអាមេរិកដើម្បីធ្វើការបដូររំលំរដ្ឋាភិបាលនឹងតាមប្រភពសារព័ត៌មាន Fresh You ដែលផ្សាយភ្លាមភ្លាមបន្ទាប់ពីគេនាំខ្លួនគាត់ចេញប្រមាណជា1នាទី2នាទីហ្នឹងបាទបាទតើក្រុមគ្រួសារគាត់ដឹងអំពីរឿងនេះទេហើយលោកបានឃើញព្រឹត្តិការណ៍នេះផ្ទាល់ដែរឬក៏យ៉ាងណាក្រោយពីការចាប់ខ្លួនឬក្នុងពេលហ្នឹងបាទខ្ញុំក្រុមគ្រួសារគាត់នៅទីនេះទាំងអស់ហើយអ្នកដឹកជញ្ជូនផ្ទះវានៅទីនោះទាំងអស់ហើយខ្ញុំធ្វើដំណើរផ្ទះមកក៏មិនបានតวนព្រឹត្តិការណ៍នេះទេហើយរវល់តាក់ទងទៅសហគមន៍អន្តរជាតិដើម្បីជួនព័ត៌មានផងទៅអង្គការនានាដើម្បីជួនព័ត៌មានអញ្ចឹងខុសត្រូវគ្នាប្រហែលជា5នាទីក៏ទីនាំខ្លួនគាត់ចេញមកទៅបាទបាទតើការចាប់ខ្លួននោះមានអំពើហិង្សាអីកើតឡើងទេនៅពេលនោះឬក៏ការចាប់ខ្លួននោះប្រព្រឹត្តទៅដោយរលូនឬក៏មិនមានការតវ៉ាអីសោះតែម្ដងឬយ៉ាងណាអត់មានទេគឺដូចដឹងហើយអាយតាមកម្មសិក្សាគាត់គឺមានអង្គរៈអ្វីដោយអ្នកនយោបាយផ្សេងទេគាត់គាត់តែមានអ្នកសន្តិសុខយាមផ្ទះអីតែប៉ុណ្្នឹងទេហើយម្យ៉ាងមួយទៀតអាយតាមកម្មសិក្សាជាមនុស្សដែលប្រកាន់យកគោលការណ៍អហិង្សានិងសន្តិវិធីលោកគ្រប់ច្បាប់បើសិនមកគេមានហេតុផលគេតម្រូវឲ្យគាត់ទៅបង្ហាញខ្លួនគឺគាត់អត់មានអ្វីទៅត្រូវបន្ទូសារាយទៅបង្កហេតុជាមួយគេទេគឺគាត់បង្គោលខ្លួនតាមការស្នើសុំបាទបាទបើតាមលោកបានបញ្ជាក់ឬក៏លោកបានប្រមាលមើលទៅការចាប់ខ្លួននេះហាក់ដូចជាក្រមការចោតប្រកាន់ថាក្រមអ្វីដែលចង់ផ្ដួលរំលំរដ្ឋាភិបាលតើលោកគិតយ៉ាងដូចនោះដែរឬក៏លោកការពារលោកកឹមសុខាយ៉ាងម៉េចបើតាមផ្លូវច្បាប់ខ្ញុំមិនជឿទៅលើការចោតប្រកាន់បែបនេះទេពីព្រោះគាត់ជាអ្នកតស៊ូនយោបាយដែលអហិង្សាដែលមិនបែបកាន់យកគោលនយោបាយដ៏សន្តិវិធីហើយលោកមិនមែនជាអ្នកដែលគ្រប់គ្រងឲ្យមានបដកម្មហិង្សាឬក៏តទល់ជាមួយនឹងណាយទីគឺលោកតស៊ូនយោបាយក្នុងក្របខ័ណ្ឌច្បាប់ច្បាប់ដែលកំណត់ត្រឹមណាគឺលោកធ្វើត្រឹមនោះដូច្នេះអត់មានអ្វីដែលត្រូវទៅទទួលបញ្ជាពីបរទេសដើម្បីរៀបចំផែនការព្រួរំងំរដ្ឋាភិបាលអីនេះគឺអត់មានទេគឺគាត់ធ្វើនយោបាយក្នុងក្របខ័ណ្ឌច្បាប់របស់រដ្ឋគឺរដ្ឋក្របខ័ណ្ឌច្បាប់របស់ប្រទេសកម្ពុជាហើយក៏តស៊ូផ្នែកនយោបាយការស្ដារសិទ្ធិមនុស្សនឹងវាជាង20ឆ្នាំមកហើយដូច្នេះវាអត់មានចំណុចណាមួយដែលបង្ហាញថាគាត់ជាអ្នកប្រព្រឹត្តបែបហ្នឹងទេបាទបាទមើលទៅអនាគតគណៈបកសង្គ្រោះជាតិនឹងទៅជាយ៉ាងណាទៅព្រោះអានេះមុនការបោះឆ្នោតឆ្នាំ2018ការបោះឆ្នោតជាតិយ៉ាងដូចនេះហើយកើតឡើងប្រធានក៏ប្រធានមុនក៏រត់ចោលស្រុកហើយឥឡូវនេះអនុប្រធានដែលឡើងជាប្រធានហើយក៏ត្រូវចាប់ខ្លួនយ៉ាងដូចនេះទៀតនោះបាទបើយើងនិយាយពីការបោះឆ្នោតសេរីនិងយុត្តិធម៌វិញគឺចំណុចនេះគឺវាមានផលប៉ះពាល់ធ្ងន់ធ្ងរណាស់បាទវាប៉ះពាល់ធ្ងន់ធ្ងរពីព្រោះមេដឹកនាំគណបកប្រឆាំងធំតែមួយនៅកម្ពុជាត្រូវបានចាប់ខ្លួនដូចនេះទោះបីដំណើរការនោះប្រព្រឹត្តទៅបែបណាក៏ដោយក៏វាមិនមានទីលាននយោបាយប្រកួតប្រជែងគ្នាតាមរយៈការបោះឆ្នោតដែលស្មារតីទេនេះវាធ្វើឲ្យមានការប៉ះពាល់ដល់ដំណើរការបោះឆ្នោតទាំងមូលហើយគោលការណ៍បទដ្ឋានបោះឆ្នោតសេរីនិងយុត្តិធម៌នេះគឺត្រូវតែមានការចូលរួមពីគណៈបកនយោបាយប្រឆាំងមួយដែលមានសក្តានុពលប្រកួតប្រជែងដោយក្នុងក្របខ័ណ្ឌច្បាប់ក្នុងក្របខ័ណ្ឌស្ថាប័នបោះឆ្នោតដែលបានកំណត់
នេះគឺជាមកជំរាបជូនប៉ុណ្ណឹងបាទបាទលោកបានបញ្ជាក់ខាងដើមមិញថាបានជូនដំណឹងទៅដល់សហគមន៍អន្តរជាតិខ្លះតើចង់បានអ្វីពីសហគមន៍អន្តរជាតិហើយជំរាបយ៉ាងណាអំពីព្រឹត្តិការណ៍កាលឡើងនេះយើងសូមឲ្យសហគមន៍អន្តរជាតិលោកជួយមិនមែនឲ្យមកជ្រៀតជ្រែកលោកលន់កិច្ចការងារផ្ទៃក្នុងរបស់ប្រទេសមួយទេប៉ុន្តែសូមឲ្យធានានៅដំណើរការប្រជាធិបតេយ្យនេះនៅនីតិរដ្ឋនៅកម្ពុជាហើយនីតិរដ្ឋនេះគឺនីតិរដ្ឋដែលទាំងអស់គ្នាគឺជាអ្នកគ្រប់ច្បាប់ទាំងអស់គ្នាគឺនៅក្រោមច្បាប់ទាំងអស់គ្នាអានឹងនៅទៅផាថានីតិរដ្ឋហើយយើងសូមឲ្យសហគមន៍អន្តរជាតិនឹងធានាយ៉ាងណាធ្វើម៉េចស្វែងរកដំណោះស្រាយនយោបាយដើម្បីឲ្យឲ្យដំកំសខាលោកមានសេរីភាពមកវិញក្នុងនាមជាមេដឹកនាំគណៈបកនយោបាយប្រឆាំង ធំតែមួយនៅកម្ពុជានឹងពីព្រោះការបោះឆ្នោតដល់អាចធានាបាននូវសេរីភាពយុត្តិធម៌ក៏បីគួរមានការចូលរួមពីមេដឹកនាំគណៈបកប្រឆាំងនេះជាចំណុចដែលយើងត្រូវទាមទារអង្គការសហជីវិតជាតិជួយក្រុមមើលហើយម្យ៉ាងវិញទៀតសហគមន៍អឺរ៉ុបដែលមានប្រទេសមកមក20 ប្រទេសហើយនឹងជាប្រទេសជប៉ុនក៏ ជាអ្នកផ្ដល់ជំនួយបច្ចេកទេសដល់ដំណើរការរៀបចំការបោះឆ្នោតដូច្នេះហើយយើងសូមឲ្យសហគមន៍អឺរ៉ុបក៏ដូចជាប្រទេសជប៉ុននឹងលោកជួយធានាមានដំណើរការបោះឆ្នោតដោយសេរីយុត្តិធម៌ដោយមានការចូលរួមពីមេដឹកនាំគណៈបកប្រឆាំងហើយសូមឲ្យមានការអនុវត្តច្បាប់ដោយស្មារតីគ្នានឹងនៅចំពោះច្បាប់បរិថាសមភាពនៅចំពោះមុខច្បាប់ទាំងអស់គ្នាបាទ លោកមន្តជនថាសូមអរគុណច្រើនតើលោកមានអ្វីជាពាក្យចុងក្រោយបន្ថែមក្រៅពីនេះបាទបាទខ្ញុំនៅតែទទូចថាសូមឲ្យបងប្អូនប្រជាពលរដ្ឋអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិលោករដ្ឋសារនៅភាពស្ងៀមស្ងាត់រងចាំការសម្រេចរបស់ថ្នាក់ដឹកនាំគណៈបកហើយត្រូវចាំនៅគោលការណ៍របស់ឯកឧត្តមកឹមសុខា គឺលោកបានដាក់ចេញហើយគឺយើងមិនឆ្លោះមិនឆ្លើយមិនឆ្លងហើយយើងជាគណៈបកប្រជាធិបតេយ្យដែលគោរពច្បាប់ហើយយើងដើរតាមបន្ទាត់គោលការណ៍អហិង្សានិងសន្តិវិធីយើងអត់មានធ្វើអ្វីក្រៅពីគោលការណ៍ទាំងនេះទេបាទបាទសូមអរគុណច្រើនលោកមុតចន្ទានាយកខតកាល័យនៃរបស់លោកកឹមសុខានៃគណៈ សង្គ្រោះជាតិបាទដែលបានផ្ដល់កិច្ចសម្ភាសន៍ជាមួយនឹង VOA ភ្លាមៗក្រោយពេលដែលមានព្រឹត្តិការណ៍ចាប់ខ្លួនលោកកឹមសុខាអញ្ចឹងសូមជម្រាបលាលោកតែត្រឹមនេះបាទបាទសូមជម្រាបលាបាទ លោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍ VOA ជាមួយលោកមុតចន្ទាប្រធាននៃខុទ្ទកាល័យរបស់លោកកឹមសុខានៃគណៈបកសង្គ្រោះជាតិអំពីការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានធ្វើឡើងដោយអាជ្ញាធរកម្ពុជានៅរាជធានីភ្នំពេញកាលពីវេលារំលងអាធ្រាត្រឆ្លងចូលព្រឹកថ្ងៃទី3ខែសីហានេះលោកអ្នកនាងអាចស្ដាប់បទសម្ភាសន៍នេះទាំងស្រុងឡើងវិញបានតាមគេហទំព័រយើង ព្រៃមិត្តស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ ម៉ោង 9:30 នាទីយប់សូមព្រៃមិត្តរងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានិងជុំវិញពិភពលោក តទៅនេះលោកចិនពូជិនសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញលោកពូជិន អរគុណ ក្បួនកងវររបស់ពួកជីហាតក្រុមរដ្ឋអ៊ីស្លាមកំពុងបន្តដំណើរឆ្លងកាត់ប្រទេសសេរីបន្តពីការជាប់កាំងនៅក្នុងតំបន់ភាគខាងកើតហើយក្បួនកងវរភាគច្រើនបានឆ្លងកាត់តំបន់ត្រួតត្រាដែលក្រុមរដ្ឋអ៊ីស្លាមជុលនិយមនៅជិតព្រំដែនអ៊ីរ៉ាក់ធ្វើឲ្យមានការគំរាមកំហែងពីសហរដ្ឋអាមេរិកដើម្បីទម្លាក់គ្រាប់បែកទៅលើក្រុមនោះក៏ដោយពួកជនសកម្មប្រយុទ្ធនិងក្រុមគូសាររបស់គេប្រហែល 300 នាក់ បានចាកចេញពីព្រំដែនប្រទេសសេរីនឹងលីបង់នៅដើមសប្តាហ៍នេះដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងឈប់បាញ់គ្នាដែលបានធ្វើឡើងរវាងក្រុមរដ្ឋអ៊ីស្លាមក្រុមហេសបូឡាហើយនិងរដ្ឋាភិបាលសេរីចក្រភពអង់គ្លេសទំនងធ្វើទៅតាមលំនាំកិច្ចព្រមព្រៀង Brexit តាមប្រទេសន័រវេសដែលនឹងធ្វើឲ្យចក្រភពអង់គ្លេសចូលក្នុងទីផ្សារសហភាពអឺរ៉ុបថ្លែងនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីយប់ថ្ងៃសុក្របន្ទាប់ពីការចរចាមិនចប់មិនហើយអស់រយៈពេល4 ថ្ងៃនៅក្នុងទីក្រុងប្រូសែល
ជាមួយពួកអ្នកចរចាសហភាពអឺរ៉ុបលោកដាវីសបានស្នើថាចក្រភពអង់គ្លេសកំពុងថ្លឹងថ្លែងថាតើចូលសមាគមពាណិជ្ជកម្មសេរីអឺរ៉ុបដែរឬទេនៅពេលដែលលោកស្រី Peggy Whitson អាកាសយាននិកសហរដ្ឋអាមេរិកវិលត្រឡប់មកពីស្ថានីយ៍អវកាសអន្តរជាតិមកកាន់ផែនដីវិញនៅថ្ងៃនេះលោកស្រីបានចំណាយពេលជាច្រើននៅក្នុងអវកាសជាងជនជាតិអាមេរិកណាណាទាំងអស់លោកស្រី Whitson បានឋិតនៅក្នុងទីអវកាសចំនួន665ថ្ងៃក្នុងបេសកកម្ម3ដាច់ដោយឡែកពីគ្នាដែលមានរយៈពេលប្រហែល1ឆ្នាំនិង10ខែនៅខាងក្រៅបរិយាកាសរបស់ផែនដីកំណត់ត្រារបស់ពិភពលោកកាលពីពេលមុនគឺលោក Gennady Padalka អាកាសយាននិករុស្ស៊ីដែលបានចំណាយពេល879ថ្ងៃនៅក្នុងទីអវកាសលោកស្រី Wilson មានគម្រោងត្រឡប់មកកាន់ផែនដីវិញនៅយប់ថ្ងៃសៅរ៍មកនៅក្នុងប្រទេសកាសាស្តានតាមយានអវកាស Soyuz របស់រុស្ស៊ីបន្ទាប់មកលោកស្រីនឹងធ្វើដំណើរទៅកាន់ប្រទេសអាល្លឺម៉ង់មុនពេលធ្វើដំណើរទៅកាន់ទីក្រុង Houston ដែលលិចលង់ដោយសារព្យុះសង្ឃរានៅឡើយមានសេចក្តីរាយការណ៍ថាការវាយប្រហាររបស់យន្តហោះមនុស្សការវាយប្រហាររបស់យន្តហោះគ្មានមនុស្សបើករបស់សហរដ្ឋអាមេរិកបានសម្លាប់មេបញ្ជាការដ៏សំខាន់ម្នាក់របស់ក្រុមអាល់សាបាបនៅក្នុងតំបន់ភាគខាងត្បូងប្រទេសសូម៉ាលីនេះតាមការបញ្ជាក់របស់ពួកមន្ត្រីដែលបានប្រាប់ VOA របស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com